ដល់ហើយគាត់ជាមកកាក់សុយយើងទាំងវិញមកទៀតyou
ត ែចោតចោតតាមធ្វើទម្លាក់ហ្នឹងទៅអីហ Okay.
ាំមុខទេវាថាវាមុំកាត់ស៊ី